ម៉ោង 7:30 ដល់ម៉ោង 8:30 សូមអញ្ជើញទូរស័ព្ទមកឥឡូវនេះតាមរយៈលេខ 012 43 34 37 016 54 43 98 015 72 41 71 សូមបញ្ជាក់ម្ដងទៀត 012 43 34 37 016 54 43 98 015 72 41 71 ការផ្សាយសម្លេងសង្គមស៊ីវិលសូមរងចាំទទួលដោយរីករាយចាប់ពីកម្មវិធីរបស់យើងក៏បានវិលមកជួបគ្នាជាថ្មីម្ដងទៀតចាំមុននឹងធ្វើការទទួលនៅខ្សែទូរស័ព្ទនេះខ្ញុំក៏សូមអនុញ្ញាតភ្ជាប់ទៅទូរស័ព្ទទៅខាងលោកកំឯងមួយសិនចាអាឡូជំរាបសួរលោកបាទជំរាបសួរបាទចាតកតងនឹងការផ្សព្វផ្សាយថ្មីនេះយើងក៏ឃើញមានខាង PDP ធ្វើយុទ្ធនាការតកតងនឹងការផ្សព្វផ្សាយពីផលប៉ះពាល់នៅគ្រឿងស្រវឹងដែរតើលោកអាចជួយបញ្ជាក់ផងដែរបានទេថាធ្វើនៅកន្លែងណាខ្លះហើយក្នុងគោលបំណងអ្វីដែរចាបាទចាយើងឃើញថាថ្មីហ្នឹងខាង PDP ក៏មានធ្វើយុទ្ធនាការផ្សព្វផ្សាយពីផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងស្រវឹងនេះខ្ញុំចង់សួរថាតើខាង PDP ធ្វើនៅទីណាខ្លះហើយនឹងក្នុងគោលបំណងអ្វីដែរចាបាទដែលជាមណ្ឌល PDP ហ្នឹងគេយើងបានធ្វើនៅខេត្តរាជធានីនន7បាទចានៅក្នុងនោះគឺយើងមាននៅខាងសៀមរាបប្រទេសមានជ័យបាត់ដំបងពោធិ៍សាត់នៅម្ពិញនៅស្វាយរៀងនៅកញ្ចេះបាទគឺទីតាំងដែលយើងបានធ្វើហើយក្នុងនោះដែរគោលបំណងដែលយើងធ្វើគឺដើម្បីកាត់បន្ថយផលប៉ះពាល់ដែលជាប់ពាក់ព័ន្ធនឹងគ្រឿងស្រវឹងបាទនឹងរឿងទី1ចាផលប៉ះពាល់ដែលជាប់ពាក់ព័ន្ធនឹងគ្រឿងស្រវឹងនោះមានច្រើនណាស់បាទអញ្ចឹងបានយើងបានរៀបចំធ្វើហ្នឹងបាទហើយនៅក្នុងនោះគឺយើងពាក់ព័ន្ធរឿងអំពើហិង្សាក្នុងគ្រួសារហ្នឹងបាទគឺច្រើនជាងគេបាទមានចំនួនច្រើនជាងគេដែលពាក់ព័ន្ធមួយគ្រឿងស្រវឹងហ្នឹងបាទហើយយើងឃើញថា 70-80% កន្លែងខ្លះថា 90% ដែលគាត់បានប្រាប់ថាស្រាហ្នឹងគឺជាប់ពាក់ព័ន្ធគ្រឿងស្រវឹងចាហើយជាមួយគ្នានោះទៀតសោតដែលយើងក៏បានមើលឃើញដែរថាបញ្ហាគ្រឿងស្រវឹងនេះគឺជាវាមិនមែនជាបញ្ហាសហគមន៍ឬក៏ជាបរិវត្តអីណាគាត់ថាធ្វើការអប់រំផ្សព្វផ្សាយទៅបានទេវាត្រូវការវិធានការពីអាជ្ញាធរដូច្នេះហើយបានជាយើងបានធ្វើការជាមួយនឹងឃុំសង្កាត់ជិត70ឃុំសង្កាត់ដែលយើងធ្វើជាមួយនោះដើម្បីធ្វើយ៉ាងណាឲ្យឃុំសង្កាត់ទាំងអស់នោះមានដេការបស់ឃុំសង្កាត់ដើម្បីកាត់បន្ថយហិង្សានៅក្នុងគ្រួសារក៏ដូចជាការលើកកម្ពស់គោលនយោបាយភូមិឃុំមានសមត្ថភាពពីព្រោះគោលនយោបាយភូមិឃុំមានសមត្ថភាពនេះមានសារៈសំខាន់ណាស់ចា៎ហើយវាអាចជួយដែរសម្រាប់ការថែរក្សាសុវត្ថិភាពថែរក្សាសន្តិសុខហើយបង្កើននូវភាពជឿជាក់នៅក្នុងមិនកុំឲ្យមានការភ័យខ្លាចផ្សេងៗបាទនៅក្នុងការបោះឆ្នោតខាងមុខនេះដែរបាទចា៎អរគុណក្នុងនោះយើងឃើញថាឃុំសង្កាត់ទាំងអស់ដែលបានចេញដីកានោះឃើញថានៅក្នុងឃុំសង្កាត់របស់គាត់មានការថយចុះនៃអំពើហិង្សានោះច្រើនដែរបាទហើយអាចដែលមិនធ្វើឲ្យឃុំសង្កាត់នោះមានការស្មុគស្មាញនៅក្នុងការដោះស្រាយហិង្សាហើយក៏គាត់បានជួយគាត់យ៉ាងខ្លាំងទៅដល់ការអនុវត្តភូមិឃុំមានសុវត្ថិភាពនោះកាន់តែមានភាពថែមទៀតហើយលើពីនោះយើងឃើញថាក្រសួងមហាផ្ទៃក្នុងពេលថ្មីនេះបានចេញសេចក្តីណែនាំមួយបាទគេហៅថាឯកសារបច្ចេកទេសហ្នឹងបាទដើម្បីណែនាំទៅដល់ឃុំសង្កាត់នៅទូទាំងប្រទេសឲ្យគាត់ធ្វើរៀបចំធ្វើដីកាពាក់ព័ន្ធនឹងគ្រឿងស្រវឹងហ្នឹងដើម្បីកាត់បន្ថយហិង្សាដែលជាប់ពាក់ព័ន្ធគ្រឿងស្រវឹងបាទនេះគឺខាងមហាផ្ទៃក៏បានចេញបាទចាអរគុណចាលោកចានេះខ្ញុំសូមអញ្ញាតទទួលនៅខ្សែទូរស័ព្ទខាងប្រិយមិត្តរបស់យើងដែលបានខលចូលរួមចាជាដំបងសូមខាង012 Halo ជំរាបសួរ Halo ជំរាបសួរ
ចាជំរាបសួរចាលោកពូសូមស្គាល់ឈ្មោះនឹងទីកន្លែងផងខ្ញុំឈ្មោះធំចូលពីកពតណាចាលោកពូសូមអញ្ជើញចាមានអ្វីចូលរួមឬក៏មានជាសំណួរចាចូលរួមពីយុវជនគ្រឿងសង្វឹងណាចាអូគ្រឿងសង្វឹងចប់ថ្ងៃនៅប្រទេសកម្ពុជាយើងនេះវាសំខ្ញុំមើលទៅវាដូចជាទួទៅហើយណាផ្សព្វផ្សាយជារឿងសង្វឹងនោះផ្សព្វផ្សាយតកាពេញប្រទេសហើយបានមានចិញ្ចរាចរហើយទៅបដៅមនុស្សដល់មនុស្សនឹងយ៉ាងវិញតិចទីអស់ហើយបានដាក់ច្បាប់មកឲ្យអនុវត្តហើយច្បាប់ហ្នឹងមិនទាន់ធ្វើឲ្យបានច្បាស់លាស់ទៀតតែគេចរាចរហើយដូច្នេះហើយមនុស្សបំពុលវង្វេងឲ្យមនុស្សនឹងឈួតវង្វេងអស់ហើយក៏មិនពេលទៅដំណើរទៅតាមពោះមួយអានឹងតាមពោះនិយាយតាមអ្នកដឹកនាំមកទៅភូមិឃុំវត្តភាពនេះអត់ធ្វើការអីមូលគ្នាផឹកខើចាហើយមិនដឹងទៅបដៅណាទេទៅណែនាំណាទេសប្តាហ៍នេះខ្ញុំមើលឃើញទៅវាចាក់ស្ដែងពេកហើយអង្គើគ្រប់បែបយ៉ាងចេញពីគ្រឿងសង្វឹងនិងក្រាមញៀនពេញប្រទេសយុវជនហ្នឹងគឺថា60% ហើយសម្រាប់របស់អស់ហ្នឹងហើយយើងទៅរត់ទៅទាំងឆ្លងស្អីកន្លែងណានៅមួយចំនួនតូចហ្នឹងដែលសម្រាប់គ្នាខំរៀនសូត្រចេះដឹងហ្នឹងព្រោះការងារធ្វើបានទៀតផងបាទទៅត្រូវក៏កាយណាឲ្យគេតាក់តិចជួយអខុសអាមុខជំនាញគ្នារៀននោះហើយសពថ្ងៃយើងមករីចម្រើនដោយសារយុវជនហ្នឹងហើយចាស់ដូចខ្ញុំមុនហើយនោះមានតែខំដៃទេខំតែខ្លាមឈូសទៅមុខទេបាទហើយប្រទេសហ្នឹងលេចយងទៅដល់ណាដែរមកស្រានឹងបាត់ស្រាហើយតែស្រានឹងមានគុណភាពចេះគុណភាពចុះតែទៅវ័នចេះវ័នចុះមនុស្សហ្នឹងមកថាมันផឹងក៏ពោះមកដាក់ចូលថាដល់វាឆ្អែតពេកទៅសង្វឹងខ្លាំងពេកទៅហើយចរាចរណ៍មួយថ្ងៃស្រាប់លើសង្គ្រាមទៅទៀតណាមួយថ្ងៃ 4-5 នាក់ហើយចុះខាតប្រយោជន៍ដល់ណាទៅប្រទេសជាតិហ្នឹងណាហើយមកស្លាប់នឹងអត់គិតផងហ្នឹងហើយងាប់ទៅអីទៅហើយមានគ្រប់បែបគ្រប់យ៉ាងទាំងអស់ហើយយើងជាអ្នកដឹកនាំមកឃើញតំណាទៅគិតគូជីវិតរបស់តែមនុស្សណាថ្លៃណាស់មិនមែនថោកទេហើយចុះមកអត់គិតទៅដល់ចឹងធ្វើម៉េចទៅបាទលោកអ៊ំសុំកាន់តិចតាក់ទងទៅនឹងបញ្ហាហ្នឹងកន្លងមកលោកអ៊ំមានការចូលរួមក៏ដូចជាអប់រំកូនចៅសាច់ញាតិរបស់អ៊ំយ៉ាងម៉េចដែរហើយអ៊ំបានធ្វើអ្វីខ្លះតាក់ទងទៅនឹងការអប់រំអំពីគ្រឿងស្រវឹងចំពោះសាច់ញាតិក៏ដូចជាកូនចៅបាទមានអាសានអនក៏អ៊ំយករបស់ហ្នឹងធ្វើជាមុខធ្វើជាមាត់នាំឲ្យកូនចៅទាំងអស់ហ្នឹងឈួតវិញក្នុងគ្រួសារខ្លួនឯងហ្នឹងបន្តអំពើហិង្សាមានស្រីមីអូនបងនឹងគ្រប់បែបគ្រប់យ៉ាងទាំងអស់ដល់វាឈួតវិញទៅមានលុយតាក់ចិញ្ចួននឹងអត់មានសល់ចំគ្រួសារទេចំកូនទាំងអស់គ្នានេះជាគ្រួសាររបស់ខ្ញុំផ្ទាល់ទេបាទខ្ញុំហ៊ានធានាខុសត្រូវចេះហូបដែរមិនមែនអត់ទេប៉ុន្តែហូបឲ្យចេះពិចារណាបាទយើងគិតថាយើងនឹងហូបល្មមតែបាយឆ្ងាញ់ឬមួយក៏សុខភាពដូចលក់ស្រួលអីហ្នឹងអាហ្នឹងស្រាហ្នឹងក៏វាជាឆ្នាំមួយសម្រាប់ឲ្យយើងហ្នឹងសុខស្រួលក្នុងខ្លួនដែរប៉ុន្តែដល់គោះហ្នឹងលៀនយ៉ាងអីទៅហើយឈួតហើយចាអរគុណលោកអ៊ំចាសម្រាប់ការចូលរួមចាដោយសារតែមានប្រិយមិត្តយើងរងចាំពេលវេលាយើងក៏ខ្លីណាស់ហើយដែរចានឹងខ្ញុំសូមអនុញ្ញាតទូខាងខ្សែ016បងចាហៅឡូជំរាបសួរបាទលោកជំរាបសួរចាសូមស្គាល់ឈ្មោះនឹងទីកន្លែងផងលោកបាទខ្ញុំខកពីកាត់ពីវិញទៅសុខាបាទលោកសុខាបាទចាសូមអញ្ជើញលោកបាទខ្ញុំចូលរួមថ្ងៃនេះពីបញ្ហាការប្រើប្រាស់គ្រឿងស្រវឹងតាមមូលដ្ឋានខ្ញុំមើលពីបច្ចុប្បន្ននេះគឺថាខ្ញុំបន្តទៅនៅលះហូបវិញទេរដ្ឋាភិបាលដែលគាត់បានបង្កើតយន្តការច្បាស់លាស់បញ្ហាគ្រឿងស្រវឹងនេះពេញនិយមសម្រាប់ក្មេងយុវជនរហូតដល់ចាស់ទៅឡើយហ្នឹងឲ្យតែទិញត្រាមកអត់ប្រាំពលវ័នហ្នឹងឲ្យមានម៉ូតូទៅឡានហ្នឹងចាប់អារម្មណ៍រឿងវ័នទៅវិញគាត់អត់គិតពីបញ្ហាសុខភាពរបស់គាត់អត់គិតពីបញ្ហាការហូបស្រវឹងទៅបើបោកទៅគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ខ្លួនឯងបង្កហានិភ័យដល់អ្នកដទៃក៏បានចាប់អារម្មណ៍ទេបាទចាប់អារម្មណ៍ទៅបញ្ហាត្រូវនឹងវ័ននឹងហូបទឹកពួកពេញនិយមរបស់គាត់ហ្មងបាទរដ្ឋាភិបាលឃើញតាមទូទស្សន៍បច្ចុប្បន្នវាបានទូទស្សន៍ហ្នឹងផឹកទៅមានធម្មពលផឹកទៅនឹងត្រាទៅមានកម្លាំងមានបញ្ញាមានត្រូវនឹងវ័នរាប់ណាម៉ូតូរាប់ម៉ឺនដល់ចឹងប្រជាពលរដ្ឋវាពេញនិយមអានោះមកវាស្អីអានោះមកប្រព័ន្ធរដ្ឋាភិបាលគេម៉ូតូនេះអូប៉ុន្តែការអប់រំរបស់ជនបច្ចុប្បន្នហ្នឹងថា
ប្រាប់យុវជនប្រាប់ជូនចៅថាបញ្ហាគ្រឿងសង្វឹងនេះវាប៉ះពាល់ដល់សុខភាពប៉ះពាល់ដល់បញ្ហាពេលសង្វឹងប៉ះពាល់ទៅគឺជូនយើងផងអ្នកដទៃផងតែម្យ៉ាងទៀតច្បាប់ចរាចរណ៍នេះមិនទាន់ជួយជ្រាបដល់ប្រជាពលរដ្ឋទេបាទគាត់បើកមកតាមផ្លូវនេះគាត់មានបញ្ហាបាទចេះលោកកន្លងមកដោយលោកបានលើកថាលោកខឹងទៅរដ្ឋាភិបាលលោកខឹងទៅអាជ្ញាធរប៉ុន្តែក្នុងនេះលោកធ្លាប់គិតឬក៏ធ្លាប់មើលឃើញទេថារដ្ឋាភិបាលលោកអាចថាវិញថាហ្នឹងមកពីយើងមនុស្សយើងយុវជនខ្លួនឯងដែលយើងគេផ្សាយទៅបើសិនយើងខ្លាំងយើងកុំផឹកទៅយើងធ្វើមិនប៉ះពាល់ប៉ុន្តែលោកធ្លាប់គិតឬក៏យល់ឃើញយ៉ាងម៉េចតាក់ទងទៅនឹងបញ្ហាកត្តាមនុស្សផ្ទាល់ខ្លួននេះបាទកត្តាផ្ទាល់ខ្លួនគឺមានណាស់កត្តាផ្ទាល់ខ្លួននេះវាសំខាន់ណាស់ប៉ុន្តែអានេះគេថាយន្តការដឹកនាំរបស់រដ្ឋាភិបាលបាទប្រទេសគេគិតថាគេដាក់ក្នុងត្រាដែរតាមទូទៅប៉ុន្តែគេអត់មានស្វ័យក្រឹតរង្វាត់ទេគេដាក់ប៉ោះគេមកបានឃើញទៅបាត់ទៅឃើញរូបសញ្ញាផ្លាកសញ្ញារូបត្រាគេមានត្រាមានច្រើនគឺមកយ៉ាងនេះគេអត់និយាយពីរង្វាត់ទេចាក់មកផ្លែទៅបាត់ទៅគេមានតែផ្សាយត្រូវរង្វាត់ទៅតូទៅឡាននេះទេហើយហូបហោអារិទ្ធតាមវាបញ្ហាលើចិត្តខ្លួនឯងគេអត់និយាយពីបញ្ហាប៉ះពាល់សុខភាពនេះគឺមានការអប់រំផ្សេងប៉ុន្តែស្រុកយើងវាឃើញអ្នកតែពាណិជ្ជកម្មឃើញអ្នកផ្សាយស្ពតនោះរង្វាន់ខ្លាំងអានោះខ្ញុំចាប់អារម្មណ៍បញ្ហាហ្នឹងចាអរគុណលោកសុខាសម្រាប់ការចូលរួមចានាងខ្ញុំសូមអញ្ជើញទូខាងខ្សែ015ចាហៅជំរាបសួរបាទជំរាបសួរចាសូមស្គាល់ឈ្មោះនិងទីកន្លែងផងលោកខ្ញុំឈ្មោះបនពីភ្នំពេញទៅចាលោកបនសូមអញ្ជើញបាទហ្នឹងហើយចាក់ចូលនឹងប្រទេសរបស់ជននឹងគ្រឿងសង្វឹងមកខាងនេះចាខ្ញុំចូលឃើញថាកត្តាដែលធ្វើឲ្យយុវជនរបស់យើងគាត់ពិការគ្រឿងសង្វឹងគឺថាជាទូទៅគឺត្រូវមែនទែនយុវជនរបស់យើងគឺតែគ្រឿងសង្វឹងហ្នឹងកត្តាធំបំផុតគឺបរិយាកាសសង្គមសង្គមយ៉ាងម៉េចពីព្រោះថាចរាចរណ៍ក្នុងការទៅគ្រឿងសង្វឹងនៅក្នុងប្រទេសរបស់យើងគឺធ្វើចរាចរណ៍គឺច្រើនមែនទែនដោយអត់មានការស្កាត់ទេការទប់ស្កាត់ឬមិនទប់ស្កាត់វាអាស្រ័យទៅលើរដ្ឋាភិបាលយើងដែលជាប្រជាពលរដ្ឋពិតណាស់ថាគឺប្រជាពលរដ្ឋរបស់យើងមួយចំនួនគឺគាត់សំណូមពរទៅកាន់រដ្ឋាភិបាលថាឲ្យបញ្ឈប់សង្វឹងហ្នឹងទៅកុំឲ្យគ្រឿងសង្វឹងធ្វើចរាចរណ៍ក្នុងប្រទេសរបស់យើងច្រើនពេកក៏ប៉ុន្តែការសំណូមពរនេះតាមការយល់ឃើញខ្ញុំយល់ឃើញថាអត់មានប្រសិទ្ធភាពទេដើម្បីឲ្យមានប្រសិទ្ធភាពបានមានតែបងប្អូនដែលជាអាណាព្យាបាលហ្នឹងគឺត្រូវតែតាមកូនឲ្យបានដល់ល្អន់ហើយត្រូវតែផ្លាស់ប្ដូរនៅទង្វើការគិតរបស់បងប្អូនដែលជាអាណាព្យាបាលទៅមើលកត្តាដែលធ្វើឲ្យប្រជាកាសសង្គមរបស់យើងវាហូរចូលដល់គ្រឿងសង្វឹងហ្នឹងវាមានកត្តាវាមានការរួមចំណែកពីបងប្អូនដែលជាអាណាព្យាបាលហ្នឹងអត់គិតគូរអំពីសង្គមវាធ្វើឲ្យច្បាប់ហ្នឹងវាធូររលុងមានតែការសំណូមពរអត់មានការដាក់ទោសទណ្ឌទៅគេបានណាពីព្រោះតែយើងដែលជាប្រជាពលរដ្ឋហ្នឹងអត់ខ្វាយខ្វល់អំពីការសង្គមនឹងមួយចំនួនធំទៀតគឺម៉ែឪដែលជាអាណាព្យាបាលឬជាបងប្អូនហ្នឹងគឺថាគាត់មិនយល់ដឹងស្អីដែរគឺថាឃើញគ្រឿងសង្វឹងហ្នឹងគឺគាត់ពិសាគឺថាជាទូទៅតាមម្នាក់ឯងឬក៏ពីរបីនាក់មិនថាថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺថាពិសាគ្រឿងសង្វឹងវាអាចជាយើងជាគំរូដល់យុវជននឹងដែរយើងពិសាគ្រឿងសង្វឹងយុវជនហ្នឹងចំនួនក្រោយគឺគាត់ឃើញឪពុកម្ដាយឬក៏អាណាព្យាបាលឬក៏បងប្អូនផ្សេងទៀតហ្នឹងtừ nào màu ná cứ tham bị xa tương vâng từng óc tại kia rồi chẳng cứ có bị xa nhẹ đam mình chết bị xa tương vâng tới kia mình đúng đam châu thân cùng cung mình chọc chẳng thôi nhưng trong ở bông ôn đã chia bỏ tôi nơi cùng cung bông ôn tới tại cái prai tập cùng bông ôn xa chết mày đam bay ao từ tiên bao nhiêu bắp tăng răng bắp ai đặt tục toàn từ lớn đúng óc đó ai cam tiền được ở bàn bắp cứ thay bắp trên máu tha admin bị xa cứ tha mẹ bị xa tương vâng từ miền tục toànอย่างmấy anh được quạt ban cục kia được mò có một cái tiền bao nhiêuจะเป็นเทียบนำไปเอาไปเทียบbao nhiêuบักตังรังบานคือมีแต่มวยก็คือไปเทียบรอดออกเนี้ยโจรูมเสียงออกเนี้ยทั่วหนึ่งตัวบายตามตับคนโยบายขนาดฝันในมวยวัฒนธรรมยังรวมในក្នុងសង្គមរបស់យើងតបថ្ងៃហ្នឹងយើងអាចធ្វើតែបីបានពីព្រោះថាជាប្រវត្តិរបស់យើងខ្វះការយល់ដឹងកាលណាយើងខ្វះការយល់ដឹងគឺយើងទៅសម្រេចកិច្ចការនេះអ្វីមួយគឺថាយើងខ្វះការយល់ដឹងគឺថាយើងទៅសម្រេចកិច្ចការអ្វីមួយគឺថាបើមិនជានៅក្នុងប្រទេសនោះវាអត់ទៅមានអ្នកបោកប្រាស់អត់ទៅមានអ្នកប្រាប់ទៅជាវិខុតប៉ុណ្ណាថាវាអត់អីទេក៏ប៉ុន្តែបើយើងល្ងងប៉ុណ្ណាថាអ្នកដែលបោកប្រាស់ហ្នឹងគឺវាមានច្រើនបាទបាទជំទាវឲ្យយើងបង្កើតចំណេះដឹងខ្លួនឯងបានខ្ពស់អរគុណលោកភ្ជាប់កន្លែងហ្នឹងបន្តិចសូមកាត់លោកបន្តិចថាកន្លងមកលោកបានធ្វើជាគំរូភាពនៅក្នុងសហគមន៍ឬក៏បងប្អូនសាច់ញាតិហ្នឹងយ៉ាងដូចម្តេចខ្លះទៅវាអាចចែកម្លែកទៅបានទេពីព្រោះខ្ញុំតែងតែផ្ដល់គំនិតទៅដល់បងប្អូន
ននៅចិត្តខាងខ្ញុំយកថាភាសាគ្រឿងស្រវឹងវាអត់មានចំណេញអីទេប៉ុន្តែលោកធ្លាប់ហូបឬក៏យ៉ាងម៉េចដែរលោកតើតើទៅនឹងស្រានេះបាទបងលោកធ្លាប់ហូបឬក៏មិនដែលហូបឬក៏យ៉ាងម៉េចដែរភាសាស្រាហ្នឹងខ្ញុំមិនថាមិនហូបទេខ្ញុំហូបក្នុងកម្មវិធីយូរមួយខែឬក៏មួយខែម្ដងឬក៏ពិធីជប់លៀងយូរខ្ញុំហូបម្ដងក៏មិនដែរហូបជានៅជាប្រវត្តិរបស់យើងក៏មិនស្គាល់ថ្ងៃសៅរ៍អាទិត្យទេអញ្ចឹងឲ្យធ្វើការភាសាគ្រឿងស្រវឹងវាធ្វើឲ្យការគិតរបស់យើងវាខូចការគិតវាធ្វើបាត់បង់លុយកាក់ធ្វើគ្រោះថ្នាក់ចរាចរណ៍ដោយរយៈហេតុដោយថាភាសាគ្រឿងស្រវឹងនឹងតែភាសាគ្រឿងស្រវឹងគឺបងប្អូនយ៉ាងណាក៏ស្បស្រវឹងដែរក៏ប៉ុន្តែស្រវឹងគឺនិយាយខ្ញុំស្ដាប់ទេអញ្ចឹងហើយដើម្បីឲ្យគ្រឿងស្រវឹងនឹងឈប់ធ្វើចរាចរណ៍ក្នុងប្រទេសរបស់យើងគឺតែប្រជាពលរដ្ឋរបស់យើងនឹងកសាងប្រទេសរបស់យើងឲ្យច្បាប់ឲ្យតឹងរ៉ឹងអ្នកភាសាគ្រឿងស្រវឹងមានទោសទណ្ឌនឹងមិនអ្នកលក់ទៅមានទោសទណ្ឌមិនគឺថាត្រូវតែច្បាប់តឹងរ៉ឹងបានទៅរួចហ្នឹងបងចាអរគុណលោកសុខាសម្រាប់មតិក្នុងការចូលរួមចាសូមអនុញ្ញាតទទួលតែមួយប្រព័ន្ធទៀតដែលជាប្រព័ន្ធចុងក្រោយចាសូមទទួលខាងខ្សែ012 Halo ជំរាបសួរចាជំរាបសួរបងខ្ញុំឈ្មោះលីណាក៏ទូរស័ព្ទចាលីណាសូមអញ្ជើញអូនចាវាសួរវាក្នុងបន្ទប់ផ្សាយទាំងអស់គ្នាផងហើយទាំងវាខ្លួនដែលនៅក្រៅបន្ទប់ផ្សាយផងហើយខ្ញុំគិតថាផលប៉ះពាល់មួយដែលយើងគួរតែគិតណាគឺយុវជនដែលសេពគ្រឿងស្រវឹងហ្នឹងរឿងមួយដែលខ្ញុំបារម្ភពីព្រោះថានៅពេលដែលគេប្រើប្រាស់គ្រឿងស្រវឹងហ្នឹងទៅគូក្បាលរបស់គេហ្នឹងគឺมันមានជាលក្ខណៈល្អប្រសើរក្នុងការគិតទេដល់ពេលអញ្ចឹងការជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់វាត្រូវការចំណែកនៃការជ្រើសរើសពីយុវជនហើយយុវជនមិនមែនតិចទេនៅក្នុងសង្គមរបស់យើងហើយនៅតាមមូលដ្ឋានហ្នឹងហើយដល់ពេលយើងសង្កេតពិនិត្យមើលយុវជនទាំងអស់ហ្នឹងគាត់ប្រើប្រាស់គ្រឿងស្រវឹងអញ្ចឹងគាត់តែជ្រើសរើសអ្នកដឹកនាំអញ្ចឹងសួរថាគូក្បាលរបស់គាត់បញ្ញាញាណរបស់គាត់ในការវែកញែកឲ្យដឹងខុសឲ្យដឹងត្រូវថាបុគ្គលណាដែលល្អបុគ្គលណាដែលអាចជួយមូលដ្ឋានរបស់គាត់បានបុគ្គលណាដែលអាចមានទស្សនវិស័យគ្រប់គ្រាន់សម្រាប់ជួយសង្គមឬក៏ជួយមូលដ្ឋានគាត់បាននោះព្រោះថាតើយុវជនមានការបែងចែកមានការវិភាគមានការវិនិច្ឆ័យបានដល់កម្រិតណាបើបញ្ញាញាណរបស់គេនឹងគឺត្រូវបានសម្រាប់បន្តិចម្ដងដោយសារស្រាហើយហ្នឹងអញ្ចឹងកន្លែងហ្នឹងវាជាផលប៉ះពាល់មួយហើយដល់ពេលហើយអញ្ចឹងខ្ញុំក៏លេចមើលទៅកាន់បណ្ដាគណៈបកនយោបាយណាដែលគេថាតើគេគិតគូរអំពីយុវជនហ្នឹងគណៈណាខ្ញុំគិតថាសម្លឹងមើលគណៈបកប្រជាជនហើយនិងគណៈបកសង្គ្រោះជាតិនិងគណៈបកមួយចំនួនដែលជាគណៈបកជំទាស់រដ្ឋាភិបាលខ្ញុំគិតថាដូចជាមិនសូវខ្វល់ខ្វាយពីរឿងស្រារឿងអីហ្នឹងទេហើយផ្ទុយទៅវិញខ្ញុំគិតថានៅក្នុងរូបភាពមួយគឺបំពុលយុវជនទៀតហេតុអីថានៅក្នុងនៃលោកមួងលួងចង់បានការគ្រប់គ្រងនៃសម្លេងឆ្នោតហ្នឹងគឺចង់បានអំណាចជាមេឃុំឬក៏ចង់បានទួលនីតិនៅក្នុងការដឹកនាំនឹងសង្គមនឹងទៀតចឹងគេអត់ខ្វល់អំពីហានិភ័យដែលយុវជនកំពុងតែបំផ្លាញខ្លួនគេហើយនឹងបំផ្លាញសង្គមទេអញ្ចឹងកន្លែងនេះខ្ញុំមើលឃើញថាទៀតអាឡូចាចាជាស្រ័យដោយសារតែបានដាច់បាត់ហើយអញ្ចឹងនាងខ្ញុំក៏សូមអនុញ្ញាតភ្ជាប់ទៅខាងលោកកុំអេងចាអាឡូជំរាបសួរចាយើងឃើញថាប្រិយមិត្តរបស់យើងបានខលចូលរួមជាច្រើនតាក់ទងនឹងផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងស្រវឹងដូចជាធ្វើឲ្យមានការបាត់បង់ទ្រព្យសម្បត្តិពេលវេលាការដែលយើងពិសាគ្រឿងស្រវឹងទៅវាឈឺអីអញ្ចឹងហើយវាកាត់បន្ថយនៃការចងចាំរបស់យើងអញ្ចឹងតែយើងក៏លេចមកមើលយុវជនដូចជាប្រជាពលរដ្ឋយើងបច្ចុប្បន្នគឺថាមានការនិយមច្រើននៅក្នុងកម្មវិធីផ្សេងមិនថាសៅរ៍អាទិត្យទេគឺគាត់តែងតែមានការជួបជុំការពិសាគ្រឿងស្រវឹងអញ្ចឹងតើលោកអាចជួយបញ្ជាក់បន្តិចបានទេសម្រាប់លោកផ្ទាល់តើមានកត្តាអីដែលធ្វើឲ្យពួកគាត់នឹងក៏ចូលចិត្តពិសាគ្រឿងស្រវឹងនៅក្នុងកម្មវិធីជួបជុំឬកម្មវិធីផ្សេងចា៎តើគាត់ដែលធ្វើឲ្យយុវជនឬជាបរិវត្តចូលចិត្តប្រើប្រាស់គ្រឿងស្រវឹងហ្នឹងគឺវាមានកត្តាជំរុញច្រើនបាទការកត្តាជំរុញខ្លាំងជាងគេគឺពីទូរទស្សន៍ពីប្រព័ន្ធផ្សព្វផ្សាយរឿងទី2ទៀតគឺដោយសារតែគាត់មិនបានដឹងអំពីព័ត៌មានពិតអំពីគ្រឿងស្រវឹងថាគ្រឿងស្រវឹងហ្នឹងវាយ៉ាងម៉េចវាផ្ដល់សុខភាពវាផ្ដល់អីដូចគេថាមែនទេចា៎បាទបើគាត់ដឹងព័ត៌មានថាវាជាមហន្តរាយដល់សុខភាពហើយគាត់ប្រើអត់ប្រើប្រាស់ទេបាទចា៎ហើយជាមួយគ្នានោះខ្ញុំសូមបញ្ជាក់ជូនបន្តិចដែរថាលោកតាថាប្រើប្រាស់គ្រឿងស្រវឹងឲ្យបាយឆ្ងាញ់អីហ្នឹងមិនមែនតែគ្រឿងស្រវឹងអត់ខាយធ្វើឲ្យបាយឆ្ងាញ់ទេបាទចា៎បើសិនជាភាសាគ្រឿងស្រវឹងហើយពិសាបាយហើយអត់មានសាច់គោសាច់ជ្រូកសាច់មាន់អីត្រីអីហ្នឹង
យកមកធ្វើម្ហូបហ្នឹងភាសាថាបាយជាមួយគ្រឿងស្រវឹងហ្នឹងឆ្ងាញ់អត់បាទអត់ឆ្ងាញ់ទេចាបាទមិនមែនគ្រឿងស្រវឹងធ្វើឲ្យបាយឆ្ងាញ់ទេមែនទេទាំងអស់នោះគ្រាន់តែជាចិត្តសាស្ត្រទេបាទចាហើយមួយវិញទៀតខ្ញុំចង់ជម្រាបជូនដែរថារដ្ឋាភិបាលធ្លាប់ចេញចរាចរណ៍តាំងពីការបោះឆ្នោតឆ្នាំ2008ម៉េះបាទមិនអោយប្រើប្រាស់គ្រឿងស្រវឹងនៅក្នុងថ្ងៃសនិងថ្ងៃបោះឆ្នោតបាទន័យថាមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតបាទគឺហាមអត់អោយប្រើប្រាស់គ្រឿងស្រវឹងទេបាទនេះគឺសូមឲ្យបងប្អូនចងចាំទាំងអស់គ្នាបាទហើយម្យ៉ាងវិញទៀតដើម្បីឲ្យគណៈបកនយោបាយមានការទទួលខុសត្រូវចំពោះសង្គមកាន់តែខ្ពស់ហើយនឹងមានការយកចិត្តទុកដាក់ចំពោះបញ្ហាកាត់បន្ថយហានិភ័យទៅលើបញ្ហាគ្រឿងស្រវឹងនេះគឺមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍសន្តិភាពយើងបានផ្ញើលិខិតទៅគណៈបកនយោបាយទាំង12ដែលចូលរួមប្រកួតប្រជែងហ្នឹងគឺឲ្យពួកគាត់ធ្វើយ៉ាងណាជំរុញឬក៏ដាក់បញ្ហាគ្រឿងស្រវឹងនោះនៅក្នុងផែនការរបស់គាត់នៅរបស់គណៈបកគាត់នៅពេលដែលគុំសង្កាត់របស់គាត់ជួបឆ្នោតនោះត្រូវតែធ្វើដីកាគ្រឿងស្រវឹងដើម្បីកាត់បន្ថយផលប៉ះពាល់ផ្សេងៗដែលបណ្ដាលមកពីគ្រឿងស្រវឹងនេះបាទនេះគឺយើងបានផ្ញើទៅគណៈបកនយោបាយអស់ហើយបាទនៅក្នុងយើងផ្ញើក្នុងសប្តាហ៍នេះហើយយើងសង្ឃឹមថានឹងមានការឆ្លើយតបនិងមានការគិតគូរពីបញ្ហានេះបាទហើយជាមួយគ្នានោះចុងក្រោយនោះខ្ញុំឃើញថាគាត់តែចង់ឲ្យមានការពិចារណាជាទូទៅទៅដល់ពីសំណាក់ទាំងរដ្ឋាភិបាលទាំងប្រជាពលរដ្ឋទាំងអ្នកលក់ដូរគ្រឿងស្រវឹងបាទខ្ញុំពាក្យប៉ុននឹងការផ្សាយពាណិជ្ជកម្មការប្រើប្រាស់គ្រឿងស្រវឹងនេះយើងឃើញថាទាំងអ្នកលក់ដូរគ្រឿងស្រវឹងនោះណាហើយនឹងអ្នកអនុញ្ញាតឲ្យគេផ្សាយគ្រឿងស្រវឹងហ្នឹងដូចគ្នាដែរគឺទទួលគាត់មើលថាតើគាត់ពេញចិត្តនឹងឃើញកូនគាត់ផឹកស្រាទេចាគាត់នឹងឆ្លើយថាទេគាត់មិនចូលចិត្តឲ្យកូនគាត់ផឹកស្រាទេឬក៏ប្រើប្រាស់គ្រឿងស្រវឹងទេព្រោះវាអត់ល្អដូចគ្នាចុះហេតុអីបានជាគាត់មិនគិតគូរទៅដល់ប្រជាពលរដ្ឋដទៃគាត់មិនគិតគូរទៅដល់អ្នកដទៃថាជាកូនខ្មែរដែលដូចគ្នាដែលរស់នៅលើទឹកដីខ្មែរដូចគ្នាជាអ្នកដែលទទួលរងផលប៉ះពាល់ដូចគ្នាដែរហ្នឹងគឺហេតុអីក៏គាត់មិនព្រមដាក់កម្រិតទៅលើការផ្សព្វផ្សាយហេតុអីក៏គាត់មិនព្រមមានវិធានការដើម្បីទប់ស្កាត់ឬក៏រដ្ឋបတ်ទៅលើការប្រើប្រាស់គ្រឿងស្រវឹងឬក៏កាត់បន្ថយគ្រោះថ្នាក់ឬហានិភ័យផ្សេងៗដោយសារគ្រឿងស្រវឹងនេះបាទបើយើងមានការយឺតយ៉ាវទុកឲ្យគ្រឿងស្រវឹងទន្ទ្រានរុករាននៅក្នុងសង្គមយើងកាន់តែរីករាលដាលខ្លាំងតទៅទៀតនោះគឺមហន្តរាយនឹងកើតឡើងកាន់តែធ្ងន់ធ្ងរជាងនេះទៀតបាទជាពិសេសគឺសន្តិសុខនៅក្នុងសហគមន៍អំពើហិង្សានិងផលប៉ះពាល់ផ្សេងៗទៀតបាទសូមអរគុណបាទអរគុណភ្ជាប់មកខាងវាគ្មិននៅបន្ទប់ផ្សាយរបស់យើងវិញកញ្ញាយុទៀងតើកញ្ញាមានការព្រួយបារម្ភក៏ដូចជាមានសំណុំពរក៏អាណសាសយ៉ាងណាចំពោះបងប្អូនជាពលរដ្ឋជាពិសេសយុវជនក៏ដូចជាមិត្តភ័ក្តិក្រុមគ្រួសារតាក់ទងទៅនឹងឥទ្ធិពលនៃការប្រើប្រាស់គ្រឿងស្រវឹងនេះបាទសម្រាប់សូមអរគុណលោកចម្រុងសម្រាប់យោបល់ខ្ញុំផ្ទាល់គឺខ្ញុំអ្វីដែលខ្ញុំឃើញដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺការយល់ឃើញលើរបស់យុវជនទៅលើគ្រឿងស្រវឹងក្នុងផ្សាយភាពយន្តក៏ដោយក្នុងផ្នែកកំណត់មួយចំនួនក៏ដោយជាថាក្នុងសង្គមយើងក៏ដោយពេលដែលគាត់មានបញ្ហាផ្លូវចិត្តពេលដែលគាត់មានបញ្ហាដែលដោះស្រាយមិនកើតគឺភាគច្រើនពួកគាត់ប្រើប្រាស់នៅគ្រឿងស្រវឹងខ្ញុំចង់ជំរុញឲ្យពួកគាត់ឈប់ប្រើប្រាស់កំណត់ឬក៏គិតថាមានតែគ្រឿងស្រវឹងឯងទើបអាចដោះស្រាយបញ្ហាផ្លូវចិត្តហើយនឹងបញ្ហាមួយចំនួនដែលគាត់ដោះស្រាយបាននឹងភាពស្មុគស្មាញការ stress របស់គាត់ពីព្រោះថាវាមានវិធីសាស្ត្រផ្សេងទៀតដូចជាការមើលសភៅការហាត់ប្រាណការដើររំហាយកាយដែលជាផុតពីគ្រឿងស្រវឹងដែលវិធីសាស្ត្រទាំងអស់ហ្នឹងគឺអាចជួយសម្រួលដល់ស្ថានភាពផ្លូវអារម្មណ៍របស់គាត់បានពីព្រោះថាខ្ញុំមើលឃើញថាមិនថាតែយុវជនក៏ដោយមិនថាតែមនុស្សចាស់ក៏ដោយជាពិសេសគឺអ្នកយុវជនដែលគាត់នឹងហៀបទៅជាយុវជនដែលថាគាត់ទៅវ័យ15ទៅ16យើងអាចដែលខ្មែរយើងនិយាយថាជាវ័យជំទង់ពេលក្រោយពួកគាត់គឺមានបញ្ហាផ្លូវចិត្តមួយចំនួនដែលសង្គមខ្មែរយើងឥឡូវហ្នឹងទើបតែឃើញថាមានការបើកចំហទៅលើទទួលយកថាពួកគាត់គឺមានបញ្ហាផ្លូវចិត្តប៉ុន្តែមិនជាទលំទលាយទេអញ្ចឹងទើបឲ្យគាត់មានបញ្ហាប្រឈមមួយគឺគាត់ត្រូវប្រើប្រាស់គ្រឿងស្រវឹង
គាត់គិតថាការប្រើប្រាស់គ្រឿងស្រវឹងទៅធ្វើឲ្យគាត់មានអារម្មណ៍ស្រីករាយទៅគាត់ធូរស្រាលប៉ុន្តែជាក់ស្ដែងវាអត់វាមិនដូចការគិតរបស់យើងទេហើយមួយវិញទៀតគឺខ្ញុំចង់ជំរុញទៅឲ្យខាងរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធពិសេសគឺក្រសួងសុខាភិបាលឲ្យពិនិត្យមើលឡើងវិញទៅលើការកំណត់និងការប្រើប្រាស់ជាពិសេសកំណត់នៅអាយុដែលអ្នកប្រើប្រាស់ទៅគួរប្រើប្រាស់ក្នុងកម្រិតណាហើយមួយវិញទៀតគឺបញ្ឈប់នៅការផ្សាយពីព្រោះថាក្នុងវិទ្យុក៏ដោយក្នុងព័ន្ធផ្សព្វផ្សាយចាផ្សព្វផ្សាយដូចជាពិសេសគឺទូរទស្សន៍ហេតុអីខ្ញុំហ៊ាននិយាយថាដល់ថាទូរទស្សន៍ពីព្រោះថាខ្ញុំចាប់អារម្មណ៍ថាពេលដែលខ្ញុំមើលនីតិកុមារឬនីតិដែលតាក់ទងនឹងវិស័យច្បាប់ឬក៏ផ្សេងទៀតគឺភាគច្រើនផ្សាយនិច្ចកម្មគឺមានចូលនៅបន្សាបចូលនៅគ្រឿងស្រវឹងក្នុង5នាទីគឺមានគ្រឿងប្រភេទគ្រឿងស្រវឹងដែលមកពីខុសៗគ្នាចំនួន3ទៅ5កន្លែងហ្នឹងគឺជាកន្លែងមិនល្អបើសិនជាឧទាហរណ៍ថាគាត់ចង់ផ្សាយពីនីតិព័ត៌មានដូចជាការផ្សព្វផ្សាយព័ត៌មានឬនីតិកុមារគឺគាត់គួរតែបញ្ជានៅការផ្សាយផ្សព្វផ្សាយការប្រើប្រាស់គ្រឿងស្រវឹងមួយវិញទៀតការប្រើប្រាស់គ្រឿងស្រវឹងរបស់គាត់គឺខ្ញុំគិតថាគាត់ជំរុញខ្លាំងណាមិនដូចការប្រើប្រាស់ដែលថាជំរុញថាការត្រូវរង្វាន់ជាដើមការត្រូវរង្វាន់នេះសម្រាប់ដូចជាយុវជនដែលមានអាយុ20ឆ្នាំរហូតដល់30ពួកគាត់ភាគច្រើនចង់សាងសង់សំណាងអញ្ចឹងគាត់ត្រូវតែការទៅ take risk ដូចថាដោយសារតែប្រជាពលរដ្ឋខ្មែរយើងដឹងស្រាប់ហើយថានៅតាមជនបទពួកគាត់បើសិនជាមានការខ្វះខាតនេះអញ្ចឹងគាត់សងសំណាងដែលខ្ញុំធ្លាប់ឮចាស់នៅចិត្តផ្ទះខ្ញុំគាត់ថាគាត់និយាយថានៅស្រុកហ្នឹងគាត់ថាចិត្តផឹកទៅគីឡូត្រូវគេកន្លែងនេះគឺជាការ take risk មួយដែលខ្លាំងអញ្ចឹងយើងអត់ដឹងថាសំណាងគឺនៅកន្លែងណាឯងមួយវិញទៀតគឺការផ្សព្វផ្សាយដែលមានលក្ខណៈដែលស្របស្រាលហើយធ្វើឲ្យអ្នកផឹកហ្នឹងមានអារម្មណ៍ថាខ្លួនឯងមានមោទនភាពខ្លាំងកន្លែងនេះគឺប៉ះពាល់ខ្លាំងណាស់ពីព្រោះថាក្មេងគឺខ្ញុំធ្លាប់ជួបផ្ទាល់តែម្ដងគាត់តែងតែសួរថាតើការផឹកការប្រើប្រាស់គ្រឿងស្រវឹងអញ្ចឹងដូចក្នុងរូបភាពហ្នឹងគឺធ្វើឲ្យខ្លួនមានមោទនភាពដូចក្នុងរូបភាពហ្នឹងតែដែរអត់អញ្ចឹងខ្ញុំគិតថាយើងគួរកាត់បន្ថយទៅជាពិសេសនៅក្នុងម៉ោងផ្សាយដែលយើងម៉ោងផ្សាយនីតិកុមារជាពិសេសគឺកុមារហ្នឹងតែម្ដងហើយតាក់ទងនឹងនីតិវិវជនដល់ពេលដែលគាត់បិទសម្រាប់ផ្លែហ្នឹងគឺគាត់ចាប់ផ្ដើមមានការផ្សព្វផ្សាយគ្រឿងស្រវឹងហើយបាទមានសំណុំពរអីជាមួយតាក់ទងទៅនឹងច្បាប់ព្រៀងនេះទេបាទសំណុំពរខ្ញុំគឺខ្ញុំសង្ឃឹមថាសេចក្តីព្រៀងច្បាប់ហ្នឹងនឹងធ្វើទៅហើយនឹងប្រព្រឹត្តទៅដោយរលូនហើយនឹងត្រូវអនុម័តនៅឆាប់នឹងពីព្រោះថាខ្ញុំគិតថាចាប់នៅមកដល់ពេលនេះគឺវារៀងយូរដែរហើយអញ្ចឹងយើងទួតែចាប់ផ្ដើមអនុម័តវាតែម្ដងពីព្រោះថាដោយសារតែចំនួនក៏កាន់តែកើនឡើងដែរចាអរគុណចាអរគុណប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាដោយសារតែពេលវេលារបស់យើងក៏បានឈានមកដល់ទីបញ្ចប់ទៅហើយនាងខ្ញុំក៏សូមអនុញ្ញាតអរគុណដល់វាគ្មិនទាំងពីររូបចាដែលបានផ្ដល់កិត្តិយសចូលរួមក្នុងកម្មវិធីនិងអរគុណដល់ប្រិយមិត្តដែលតែងតែនិយមគាំទ្រកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ចប់ផងដែរចាពីកម្មវិធីយើងសន្យាជួបគ្នាសប្តាហ៍ក្រោយនិងតាមពេលវេលានិងម៉ោងដដែលចាសូមជម្រាបលាសូរា